សួស្តីអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាណាខ្លះដែលទៅធ្វើ V4 ប៉ុន្តែវាយដៃឈ្នះគេទេនិយាយទៅដូចតែជួយគេចឹងណាអញ្ចឹងវីដេអូថ្ងៃនេះខ្ញុំមកបរៀនពីរបៀបធ្វើ V4 ធ្វើម៉េចវាយឈ្នះគេបើកុំឲ្យទៅជួយគេទៀតអញ្ចឹងដើម្បីធ្វើ V4 ឲ្យសាហាវបានអ្នកគ្នាត្រូវ ស៊ី fruit ណាដែលមាន M1 ដូចជា Dragon Fruit, Kitsune, T-Rex អីហ្នឹង Pain សិតតែមាន M1 អញ្ចឹងយើងអាចយកទៅ spam មួយគេគេវាយឈ្នះយើងទេឥឡូវខ្ញុំកំពុងតែចាំ full moon ហើយខ្ញុំទៅធ្វើ V4 យក full gear អ្នកគ្នាមើលចឹងនឹងថាសាហាវប៉ុណ្ណា ទី import ឥឡូវ full moon នេះឥឡូវយើងធ្វើការទៅ grade 3ទាំងអស់គ្នាបាទហើយចង្អែមមែនតើបាទគឺខ្ញុំមកដល់ grade 3មកគឺអត់មាន full moon លេងគឺ blue moon ប៉ុន្តែនោះវាទៅទៅធ្វើស្អីវាអើយតប៉ែដល់កឥឡូវខ្ញុំដូរ fruit ទៅជា dragon fruit. Yeah, ឥឡូវយើងឡើងទៅ grade 3ទាំងអស់គ្នាហើយចាំមើលដល់ពេលមាន full moon យើងកន្លោយើងរកបោកវត្តដៃនោះបានមកជួយធ្វើយើងឥឡូវមានតែគេចាញ់បោកយើងមកធ្វើ V4 មកយើងនេះសម្បីតែពួកប្រភេទពួក zombie ដែលវាចង់មកត្រែមកយើងគ្មានគីឡូទេឃើញទេហើយកន្លែងនេះគឺលោមែនតើអ្នកដែលមកធ្វើសិតតែជាពួក scripter នេះ okay ពួកនេះវា script វាសាហាវទេណាមាននេះ okay មកនោះមកទៀតឃើញអត់អឺពួកអានេះសិតតែពួក script premium នេះគ្នាពួក script premium បានថាមានអាហ្នឹងមានអាធ្វើ V4 ហ្នឹងតែវាគ្មានគីឡូមកយើងទេបាទអើឥឡូវយើងដាក់គ្រាមកនេះមួយគ្រា easy មែនតើហើយអញ្ចឹងអ្នកគ្នាយក script ដែលខ្ញុំប្រើនេះបានដែលខ្ញុំដាក់ link ក្រោម description និង comment អ្នកគ្នាយកវាទៅប្រើទៅនិយាយទៅប្រើ script អីក៏មានដែរអ្នកគ្នាចូលទៅយកទៅឲ្យតាវាមាន auto attack អញ្ចឹងណាឥឡូវយើងកុំសាំចាំពេកយើងដូរ avatar ចេញឲ្យរៀងទៅធ្វើ V4 មកគេទៀតបាទ okay និយាយទៅនេះពួកអាសុំ3នេះវាចង់មកលុកលុយស៊ីគេចង់ស៊ីកលៀនកយើងនេះមកមកឲ្យមកឲ្យបែកអាចទាំងអស់គេនិយាយទៅ1ម៉ែត្រពីយើងញ៉ាហើយមកដល់កន្លែងធ្វើនេះហើយខ្ពើមគាត់ហ្នឹងបិទភ្នែកអ្នកគ្នាហើយវាហៅមកវាយយើងដើរទៅចិត្តវានេះយើងកុំឲ្យវាប្រើ skill ដាក់យើងអ្នកគ្នាកុំឲ្យវាប្រើ scan ដាក់យើងណាយើងដើរទៅចិត្តវាទៅឥឡូវងាប់អស់ឥឡូវដាក់គៀមួយទៀតហើយបន្ទាប់ពីយើងដាក់គៀហើយយើងទិញគៀយើង train ហើយមកអ្នកគ្នាខ្ញុំ train ហើយហើយអញ្ចឹងដាក់ទិញគៀមួយទៀតចេញចាំ full moon ចាំនិយាយទៅយូរតែកន្លែងយើងចាំឲ្យបានគ្នា3នាក់ចូលទេបាទតម្រាំតែរបានពួកអានោះវាមកជិះទៅកម្រមានតែគេធ្វើប្រយ៉ាងគេធ្វើប្រើគ្នាមានតែគេធ្វើ solo ឯងអញ្ចឹងពួកអាវាប្រើ skill បានវាធ្វើ solo ឥឡូវចូលមកវាយជាមួយពួកអានេះជុតដាក់វាទេបាទយើងនិយាយទៅខ្ពើមពួកហ្នឹងតែឃើញវានិយាយទៅវាវាជាប់ spam M1 យើងនេះគ្នាសា skip យើងគឺសាហាវហើយដាក់មកគ្រាទៀតមកនេះហើយមើលអាកន្លែងពួកអាសុំ3នេះវាខំប្រងចោមបែកឲ្យឲ្យពុះភ្លើងណាស់អូនិយាយទៅអាកន្លែងនេះគ្នាទៅពួកហ្នឹងគ្មានគីឡូទេបាច់មើលច្រើននេះបិទផ្នែកធ្វើយើងយើងឈរតែមួយកន្លែងនេះហើយយើងព្យាយាមរត់ទៅចិត្តគេអ្នកគ្នាដើម្បីយើង spam M1 គេវារត់ដូចឆ្កែចឹងហ្នឹងឥឡូវទីផុតដាក់ gear មួយទៀត full gear កប់ស្រីកប់ស្រីកប់ស្រីយកកប់ស្រីយក Yeah, វីដេអូធ្វើ V4 មានប៉ុណ្្នឹងដែរអ្នកគ្នាហើយអ្នកគ្នាកុំភ្លេចចុច like subscribe មកសញ្ញារូបកណ្ដឹងម្នាក់មួយផងដើម្បីជាកម្លាំងចិត្តដល់ខ្ញុំធ្វើវីដេអូចែកជូនអ្នកគ្នាបន្តទៀត okay អរគុណច្រើនអ្នកគ្នា។